នៅក្នុងសោតនៈជាដកណាសោសអតនោក្នុងបីដកលេខ59ទំព័រ75ណាហ្នឹងក៏ជារឿងមួយដែលយើងសិក្សាឲ្យឃើញការដែលមិនបានកំណត់ដឹងនៅនាមរូបអាហ្នឹងនៅកន្លែងហ្នឹងឯងវាទៅជាយ៉ាងម៉េចអ្ហ៎វាទៅជាយ៉ាងម៉េចក្នុងកាលនោះព្រះជាគ្រប់គ្រងក្នុងដែនកាសីហ្នឹងហើយព្រះបរមពុរិស័ទកើតជាអ្នកក្រជាតិមួយហ្នឹងក្រហ្មងចឹងហើយចិញ្ចឹមឪពុកម្ដាយទៀតឪពុកបាត់បង់ជីវិតទៅនៅតែម្ដាយចិញ្ចឹមម្ដាយនឹងឯងចឹងផ្នែកនឹងណាអាហ្នឹងហើយបន្តបន្តិចទៀតបន្តពីភ្លៀងបងអោចុះមកកន្លះម៉ោងហើយគុណចាស់ញាតិញោមក៏អភិរម្យទៅដោយកុសលចិត្តក្នុងថ្ងៃបោសិតហ្នឹងហើយជាមួយគ្នានឹងសំឡេងទឹកភ្លៀងណាហ្នឹងហើយក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធម៌បានស្ដាប់ហើយពិចារណាឃើញនៅធម៌នាំមកនៅសេចក្តីសុខអព្យាបច្ចហង្សសុខังលោកេបាណភូតេសសញ្ញមោការដែលមិនបៀតបៀនគឺសំរួមចំពោះសត្វទាំងឡាយនាំមកនៅសេចក្តីសុខក្នុងលោកព្រោះណាទុក្ខាវរិយកតាលោកេកាមាណังសមតកមោអស្មិមេនេសវិនិយោអេតាំងវេបរមังសុខังកិយាប្រជានៅតម្រេកគឺកិយាប្រព្រឹត្តកន្លងនៅកាមទាំងឡាយនាំមកនៅសេចក្តីសុខក្នុងលោកអាយ៉ាចាត់បងនៅអស្មិមេនេះដែលប្រកាន់ថាអញហ្នឹងដំណើរនោះជាសេចក្តីសុខដ៏ឧត្តមដែលសុខក្នុងការអប់រំចិត្តប៉ុន្តែហើយការអប់រំចិត្តហ្នឹងទៅដោយទានសិលសមថៈវិបស្សនាសិក្សាកំណត់ទៅលើការពិតនៃជីវិតនេះឯងចឹងហើយយើងស្ដាប់នៅពជាដកវាមានរឿងដែលឲ្យយើងបានចេះដឹងទៅតាមធัวដែលយើងបានសិក្សាហ្នឹងតែព្រះបរមពុរិស័ទហ្នឹងព្រះអង្គចិញ្ចឹមមេត្តាបិតាហើយពជាដកហ្នឹងព្រះអង្គសម្ដែងសរុបទៅលើភិក្ខុអ្នកចិញ្ចឹមមេត្តាបិតាហ្នឹងឯងចឹងចិញ្ចឹមញោមប្រុសស្រីហ្នឹងហើយព្រះអង្គទ្រង់ត្រាស់សម្ដែងពីប្រវត្តិរបស់ព្រះអង្គដែលជាអ្នកចិញ្ចឹមមេត្តាបិតាហ្នឹងហូតដល់ព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយភិក្ខុហ្នឹងស្ដាប់ពជាដកហ្នឹងសច្ចធัวទៅបានសម្រេចសោតាបត្តិផលចឹង
ដោយសារស្ដាប់សតនៈជាដកនេះសសអតនោហ្នឹងគឺជាបណិមឈ្មោះរបស់ព្រះពោធិសត្វកើតជាអ្នកក្រទាំងឲ្យត្រូវចិញ្ចឹមទុកម្ដាយដែលចាស់ជរាហើយឪពុកចែកឋានទៅនៅសល់តែម្ដាយហើយចិញ្ចឹមមើលថែម្ដាយហ្នឹងហើយនិយាយអំពីព្រះរាជាណាព្រះអនន្តចឹងនៅតែជាព្រះរាជាក្នុងព្រះនគរអញ្ចឹងព្រះពោធិសត្វព្រះអង្គជាអ្នកក្រនៅក្នុងនគរហ្នឹងប៉ុន្តែព្រះអនន្តជាព្រះរាជាចឹងហ្នឹងហើយប៉ុន្តែអត់អីទេល្អហ្នឹងហើយព្រះបរមពុរិស័ទនឹងបានជួយព្រះរាជានឹងឯងចឹងពិតមែនតែក្រសម្បត្តិប៉ុន្តែមានបញ្ញាអាចធ្វើឲ្យព្រះរាជានឹងឯងរួចពីភ័យរួចពីទុកទោសផ្សេងផ្សេងហើយព្រះរាជាក៏បានតែងតាំងព្រះបរមពុរិស័ទតាមដែលការឆ្លាតឆ្លៀសនឹងសេចក្តីក្លាហាននឹងឲ្យធ្វើទៅជាសេនាបតីទៀតផងព្រោះណាហើយនឹងជាទីប្រឹក្សារបស់ព្រះរាជាពីព្រោះក្នុងកាលនោះព្រះរាជាបានចេញទៅឡោមព័ទ្ធសត្វដេញសត្វនឹងដេញតាមគុំព្រៃអីអីចឹងទៅវាមានរឹកមួយហ្នឹងចូលនៅក្នុងការឡោមព័ទ្ធហើយក៏ខំប្រឹងស្ទុះរត់ចេញតាមប្រឡោះព្រះរាជាព្រះរាជាបាញ់ខុសហើយព្រះអង្គមានអ្នកដេញតាមរឹកហ្នឹងពិសាពួកអាមាត្យពួកចិត្តស្និទ្ធអីហ្នឹងព្រះអង្គហ្នឹងសើចចំអកពីព្រោះព្រះអង្គត្រាស់ថាមរឹករួចតាមត្រឡោះមុខរបស់អ្នកណាអានឹងដាក់ទោសអ្នកហ្នឹងហើយដល់អញ្ចឹងចេញតាមត្រឡោះព្រះរាជាអញ្ចឹងដល់អ្នកទាំងអស់ហ្នឹងសើចចំអកដល់ព្រះរាជាអញ្ចឹងព្រះអង្គមានអ្នកខត្តិយៈមានអ្នករបស់ព្រះអង្គនឹងមិនឲ្យមរឹកនឹងរត់រួចអង្គដេញដោយល្បឿនលឿនណាដេញតាមមរឹកនឹងតលមរឹកនឹងរត់រែងរួចហើយសម្លាប់មរឹកនឹងទៀតណាហ្នឹងហើយកាប់ជា2រែកយកមករែកយកមកឈប់សម្រាកតាមផ្លូវនៅនឹងដើមជ្រៃជ័យក្រមជាលំនៅរបស់យក្សយក្សមែនទេចឹងណាមែនជាមនុស្សយក្សឬយក្សស្ដេចវេស្សវណ្ណនឹងចាត់ចែងឲ្យនៅកន្លែងហ្នឹងណាពីព្រោះកើតក៏កើតនៅទីហ្នឹងហើយព្រះអង្គទូលីមែលចឹង
មានកំណើតជាយៈនឹងក្នុងរឿងបោរិស័ទហ្នឹងក៏មានរឿងរ៉ាវព្រះអង្គធលីមាលហ្នឹងប្រមាណជា3រឿងតាក់ទងទៅនឹងបរិភោគសត្វមនុស្សក្នុងកំណើតជាយៈហើយនឹងក្នុងកំណើតជាមនុស្សយៈហ្នឹងកំណើតជាមនុស្សហ្នឹងព្រះអង្គទៅជាមនុស្សយៈទៅបរិភោគសត្វមនុស្សយៈមែនតើហើយនៅក្នុងសកតនៈជាដកនេះណានឹងគឺព្រះអង្គលីមាលដែរចា៎ដល់ទៅចាប់ព្រះជាបានព្រះជាចូលទៅក្នុងដែនដីរបស់យៈហ្នឹងហើយសាកសួរទៅដឹងថាយៈត្រូវបរិភោគព្រះជាហើយដល់អញ្ចឹងព្រះជានឹងខំប្រឹងតាំងស្មារតីគឺដើម្បីជួយព្រះអង្គឲ្យរួចពីគ្រោះថ្នាក់ពេលហ្នឹងរាប់ឲ្យសាច់មរឹកហ្នឹងសម្រាប់ថ្ងៃហ្នឹងចាប់ពីថ្ងៃស្អែកទៅនឹងបញ្ជូនមនុស្សឲ្យមកមួយថ្ងៃម្នាក់ណាក្នុងមួយថ្ងៃហ្នឹងឲ្យមកម្នាក់ព្រមទាំងក្រយាស្ងោយសម្រាប់យើងហ្នឹងគឺក៏បានជាចំណែករបស់អ្នកដែរអាហ្នឹងបើមិននិយាយអញ្ចឹងយៈហ្នឹងវាមិនព្រមលេងណាតែលើព្រមរាប់ឲ្យមនុស្សមករាល់ថ្ងៃហើយអត់បានកំណត់ពេលវេលាទៀតអត់បានកំណត់ថាប្រហែលថ្ងៃប្រហែលខែអីដល់អញ្ចឹងវាជារឿងដែលត្រូវបញ្ជូនមនុស្សឲ្យមករាល់ថ្ងៃចូលទៅក្នុងព្រះនគរទៅក៏បានប្រគ្រោះជាមួយនឹងអាមាត្យចំណិតម្នាក់នឹងគឺថាអាមាត្យនឹងសាកសួរទៅដឹងថាព្រះអង្គមិនបានកំណត់ថ្ងៃអីចឹងរឿងហ្នឹងមិនល្អសោះប៉ុន្តែមិនអីទេព្រះអង្គកំព្រួយប្រតិយអីលួងលោមព្រះជាព្រះជាថាសូមឲ្យអ្នកជួយជីវិតយើងផងហើយចឹងវាត្រូវបានការលើកតម្កើងពីព្រះជាណាហ្នឹងហើយដោយលៀបដោយយុះក៏ចិត្តខំប្រឹងធ្វើកិច្ចការងារហ្នឹងគឺអ្នកទោសអ្នកទោសនៅក្នុងពន្ធនាគារយើងច្រើនណាស់ព្រះអង្គអីទេហើយក៏ឲ្យអ្នកទោសនឹងឯងកាន់ព្រះយាស្ងោយនឹងឯងឲ្យទៅឲ្យទៅនឹងឯងយកទៅដល់ដើមជ្រៃក្រែមនឹងទៅហ្នឹងគឺថាអ្នកឯងរួចខ្លួនហើយអត់មានជាប់គុកអីទៀតទេគ្នាខំតែអណាបញ្ជូនទៅឲ្យយៈស៊ីសោះហ្នឹងវាអត់ដឹងរឿងខំតែអអាហ្នឹងហើយចិត្តហ្នឹងវាប្រព្រឹត្តទៅតាមបច្ចុប្បន្នហ្នឹងដែលវាដឹងរឿងថាម៉េចថាម៉េចអីចឹងទៅសេចក្តីស្លាប់ចិត្តមកដល់ហើយហ្នឹងក៏នៅតែត្រេកអរដែរវិសាវាអត់ដឹងបើថាដឹងទៅឲ្យយៈស៊ីអញ្ចឹងសុខចិត្តនៅជាប់គុកទៀតទៅ
ឥឡូវវាត្រូវអញ្ចឹងហើយរឿងទាំងអស់ហ្នឹងកូនចាស់មើលសិតតែរឿងជាប់ប្រកាន់នៅក្នុងនាមរូបហ្នឹងត្រូវទៅលំបាកគេលំបាកឯងអីអញ្ចឹងទៅហើយនាមរូបហ្នឹងអត់ត្រូវការអីសោះប៉ុន្តែដោយអំណាចអវិជ្ជាឃើញទេវាជាប្រធាននៃសកម្មភាពទាំងអស់ហ្នឹងដោយសារវាអត់ដឹងហើយវាត្រូវទៅអញ្ចឹងត្រូវសម្លាប់មនុស្សបរិភោគអីអញ្ចឹងទៅដូចណាយៈហ្នឹងហ្នឹងហើយហើយព្រះជានឹងត្រូវចាត់ចែងដើម្បីឲ្យអ្នករតីស្លាប់ជំនួសព្រះអង្គនឹងតាំងតែម្ពីទៅសម្លាប់សត្វអីសបាយលេងអីអីចឹងទៅអាហ្នឹងគឺរឿងដែលអត់ដឹងនាមរូបហ្នឹងក្រអញ្ចឹងទេហើយមកសម័យយើងសប្ងៃសម្រាប់ពុទ្ធបរិស័ទយើងប្រមាណអង្គប្រមាណអ្នកដែលនៅបន្តិចបន្តួចបន្តបន្សំនឹងហើយចេះបានចេះដឹងនឹងណាខំប្រឹងយកចិត្តទុកដាក់ណាសិក្សាចំពោះរូបធម៌នាមធម៌ដែលមាននៅក្នុងជីវិតនឹងឲ្យឃើញខ្លួនយើងនឹងគឺថាតូចឡើងតូចឡើងតូចឡើងដែលអត់មានចាំបាច់ត្រូវការអីបានអីទាំងអស់ក៏បានដែរហ្នឹងហើយឲ្យឃើញអញ្ចឹងដល់ពេលវេលាដែលមានការសិក្សាទៅលើនាមរូបហ្នឹងគឺអត់ចាំបាច់មានបានអីមែនទៅទេអញ្ចឹងនៅកន្លែងណាក៏បានហ្នឹងហើយអាហ្នឹងគឺជាសក់ជាសក់ដោយអំណាចនៃការកំណត់ទៅលើនាមរូបហ្នឹងទីពឹងមានអញ្ចឹងហើយមើលមើលទៅហើយជាការពិតហើយអាចប្រព្រឹត្តទៅបានអាចអប់រំបានគុណចាស់ញាតិញោមរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងឯងការដែលមានតែប្រធានអាចស្ដាប់យល់បានអាចសង្កេតពិនិត្យបានអាចដឹងថាជីវិតយើងរាល់ថ្ងៃហ្នឹងគឺនាមរូបហ្នឹងតាមផ្លូវភ្នែកជាជាមកបណ្ដាតកាយចិត្តមែនមែនអញ្ចឹងការដែលនៅរស់ហ្នឹងដោយសារវិធ័យចិត្តគឺថារលឹកសិក្សាឃើញអញ្ចឹងមែនដែលស្លាប់ហ្នឹងគឺវិញ្ញាណរលត់វាមានវិញ្ញាណទៀមទាអីវិញ្ញាណហួងហែងអីស្ដាយអីវិញ្ញាណហ្នឹងទោះតែមិនទាន់ស្លាប់ក៏វារលត់ដូចតែគ្នាតួបរមត្ថធម៌ហ្នឹងហ្នឹងឯងវិញ្ញាណរលត់ទៅនឹងឯងចឹងហើយណែមានបាសិកាជនអៀមមួយណាសួរគ្រូថាអំពីរឿងសត្វលោកចុតិប្រិសន្ធិភ្លាមភ្លាមទៅតាមអំណាចកម្មនេះហើយភូមិនីមួយនីមួយហ្នឹងវាឆ្ងាយដាច់គ្នារាប់យោចអញ្ចឹងហើយចិត្តប្រិសន្ធិហ្នឹងមានរយៈពេលស្មើគ្នាហ្នឹងណែឯងហ្នឹងនិយាយមកដល់កន្លែងហ្នឹងក៏ជារៀបជូនតិចទៅគឺវាមិនមែនជារឿងដូចយើងទៅដល់យន្តហោះយានជំនិះឡានម៉ូតូអីទេហ្នឹងហើយពីព្រោះបដិសន្ធិហ្នឹងដោយកម្លាំងកម្មជាបច្ច័យអញ្ចឹងរវាងបដិសន្ធិដែលបន្តអំពីចុតិហ្នឹងមកគឺថាវារយៈពេល
្មើគ្នាទោះជាស្លាប់ជាមួយគ្នានឹងហើយម្នាក់កើតនៅកន្លែងនឹងដដែលភូមិស្រុកនឹងអ្នកទៀតប្រេសន្ធិព្រំមលោកក៏ដោយគឺចតិដំណាលគ្នាឧបាទិតិតិភង្គៈនឹងប្រេសន្ធិឧបាទិនៅព្រំមលោកនឹងក៏ជាមួយគ្នាពីព្រោះនេះកម្មជាបច្ច័យវាអត់មានអ្វីស្ទុះកំតូលទៅកើតទេកម្មនឹងជាបច្ច័យឲ្យប្រេសន្ធិកើតឡើងអានុភាពរបស់កម្មហ្នឹងអនុភាពរបស់កម្មបច្ចយោអាហ្នឹងអត់មានស្អីស្ទុះបន្តទៅហោះទៅកើតទេកម្មជាបច្ច័យឲ្យបន្តពីចតិចិត្តហ្នឹងគឺបដិសន្ធិណាព្រោះកម្មជាបច្ច័យហ្នឹងឯងដំណើរនៃចតិបដិសន្ធិហ្នឹងជាសង្ខារធម៌ហ្នឹងអាស្រ័យវិញ្ញាណតែជាវិបាករបស់កម្មនឹងដេសន្ធិនរកក៏នរកប្រែទៅប្រែអីចឹងទៅវិបាកកវិញ្ញាណនឹងហើយជាធម្មជាតិវិញ្ញាណនឹងសំកិលេសអនុស័យសំបាបសំអកុសលសំបុណ្យបារមីអីតាមធម្មជាតិរបស់ចិត្តគឺវាជាធម្មជាតិចឹងមិនក៏បីស្និតអីជាមួយនឹងចិត្តនឹងថាយើងអីទេព្រោះវាសំទាំងបាបដែលឈ្មោះថាចិត្តនឹងដោយអត្ថាសន្សំវិបាកដោយអំណាចកម្មបច្ច័យវាឲ្យមានអកុសលវិបាកអីអីផ្សេងផ្សេងណាបដិសន្ធិក្នុងនរកក៏បានណាប្រែតក៏បានគឺដោយវិបាកបដិសន្ធិតួចិត្តនឹងអានឹងដែលឥឡូវហ្នឹងកំពុងរស់នៅហ្នឹងគឺចិត្តហ្នឹងណាដែលយើងគិតតែនេះផ្ទះយើងបងប្អូនកូនចៅអីយើងហ្នឹងគឺចិត្តដឹងអារម្មណ៍ញាតិញោមចាំហើយសារមណាធម្មាសស្អារោមោជាមោណស្អាសារមណាដកលាទៅធម្មាគឺពួកធัวដឹងអារម្មណ៍អាហ្នឹងឯងដែលជាតួរស់នៅរាល់ថ្ងៃហ្នឹងហើយបើកំណត់ដឹងអញ្ចឹងចិត្តានុបស្សនាតបឋានរឿយរឿយអញ្ចឹងចិត្តហ្នឹងវាចាំបាច់បានអីហ្នឹងហើយហើយវាមានយើងអីណាទៀតប៉ុណ្្នឹងឯងកំណត់អញ្ចឹងទាំងបញ្ញាចម្រើនឡើងនឹងធ្វើឲ្យការពិតហ្នឹងប្រកបច្បាស់ល្ហើយអវិជ្ជាតណ្ហាបាទានអីហ្នឹងវាត្រូវលះត្រូវកាត់ទៅតាមគណៈតាមពេលវេលាហ្នឹងដែលជាតតាំងគៈបហានៈហ្នឹងហើយធ្វើឲ្យមានការចេះដឹងឡើងចេះដឹងឡើងទីពឹងគឺថាបានសម្លឹងដឹងឃើញក្នុងដំណើរបដិបទាហ្នឹងគឺថាពុទ្ធបរិស័ទនៅក្នុងផ្លូវដ៏គួរជាទីរីករាយជាផ្លូវរបស់ព្រះអរិយៈហ្នឹងឯងមែនរឿងដែលត្រូវកើតទុកទេមែនរឿងដែលត្រូវខ្វល់ទេមែនរឿងដែលយើងត្រូវជ្រប់ងប់ទៅថាត្រូវមានអីត្រូវបានអីរបស់ក្នុងលោកទេពីព្រោះជានាមរូបហ្នឹងឯងអារឿងដែលត្រូវបានហ្នឹងយ៉ាប់ហ្នឹងហើយដល់ទៅដឹងថាអត់ចាំបាច់បាននេះសម្រាប់នាមរូបនេះហើយវាអត់មានរឿងភ័យព្រួយខ្វល់ដោយយើងភ័យខ្លាចអត់បាយស្លាប់ភ័យខ្លាចក្រអីចេះចង់អីវាអត់មានអានឹងទេណា
អានឹងរឿងខ្លួនយើងអត់បាយស្លាប់រឿងយើងក្ររឿងយើងម៉ាស់គេចេះអញ្ចោះស្ដាយរឿងនេះរឿងនោះក៏ប៉ុន្តែកំណត់ទៅលើនាមរូបវាអត់មានរឿងភ័យព្រួយបារម្ភនឹងមកទេពីព្រោះនាមរូបវាមានលក្ខណៈដែលអត់ហួងហែងខ្លួនឯងអត់ចាំបាច់បានអីចឹងមែនហើយនឹងឯងនេកមសិតសោមនោះគឺថាមានសេចក្តីសុខអាស្រ័យនឹងបញ្ញាហ្នឹងនេកមហ្នឹងគឺតួបញ្ញាដែលឃើញរូបធម៌និងនាមធម៌ហ្នឹងឯងស្ថិតនៅក្នុងលក្ខណៈដែលមិនចាំបាច់បានអីមែនមែនណាព្រោះណាប្រកដីហ្នឹងពុទ្ធចាស់ញាតិញោមមែនចេះថាមិនដឹងធัวនឹងជាតិណាពេលណាទេចឹងគឺថាឲ្យតែទុនចាស់ញាតិញោមដឹងថាជីវិតរស់នៅរាល់ថ្ងៃហ្នឹងវាជាខណ្ឌ5មែនយូរយូរទៅដឹងថាខណ្ឌ5មែនចឹងហើយមកឲ្យមានយើងអីណាទៀតរូបធัวនាមធัวរូបហ្នឹងជាធាតុមិនដឹងវាឧបធម្មទៅដោយនាមបានជាចេះតែប្រព្រឹត្តទៅតតគ្នាហ្នឹងអីនាមធัวជាធាតដឹងដឹងគ្រប់ពេលវេលាតើមានពេលណាដែលអត់ដឹងហ៎ទោះជាដឹងនឹងស្ថិតនៅក្នុងលក្ខណៈមហាកុសលក៏ដោយអកុសលក៏ដោយលោភៈទោសៈអីនឹងឬក៏ដឹងដោយវិបាកការឃើញការឮដឹងក្លិនដឹងរសដឹងផលថាពៈហ្នឹងវាតែប៉ុណ្ណឹងដែលវាប្រកាសឡើងនោះមហាកុសលក្នុងទៀនក្នុងសិលហ្នឹងក្នុងការស្ដាប់ធัวជាដើមហ្នឹងហើយលោភៈទៅទោសៈទៅអកុសលនោះណាដល់ហើយដែលមានលក្ខណៈឲ្យដឹងបានហ្នឹងហើយវិបាកទៅការឃើញការឮដឹងក្លិនដឹងរសដឹងផថាពៈណាអារម្មណ៍ល្អជាកុសលវិបាកអារម្មណ៍មិនល្អអកុសលវិបាកអាហ្នឹងជានាមធัวហើយរូបសម្លេងក្លិនរសផថាពៈដែលប្រកាសឡើងហ្នឹងហើយជារូបធัวដែលមានលក្ខណៈប្រកាសជាលោកក្នុងអរិយវិន័យហ្នឹងអាហ្នឹងដែលយល់ដឹងថាជីវិតអញ្ចឹងមែនបើមិនមានធัวទាំងអស់ហ្នឹងទេមិនឃ្លានបាយបើមិនមានធัวទាំងអស់ហ្នឹងទេមិនក៏ដឹងក្តៅស្អោមិនក៏ដឹងថាតិចមិនក៏ដឹងរឿងមានផ្ទះអត់ផ្ទះដឹងបានដឹងវិន័យសត្វតនាមធัวហ្នឹងហើយតើជាក់ជាក់ស្ដែងណាហ្នឹងហើយមែនយើងចេះតែថាចេះតែគិតអីទៅទេធัวវាមានមែនសិក្សាសង្កេតពិនិត្យរឿយរឿយទៅវាឃើញជាលក្ខណៈនៃធัวហ្នឹងណាឡើយវាបាត់អាសក្តីមិនគាល់ថាយើងអ្នកនៅរស់ទៅវានៅតែតួធัวហ្នឹងឯងរហូតដល់ពេលសឹងលក់សម្រានលក់ភាកឡើងធัวហ្នឹងទៀតមានលក្ខណៈប្រកាសឡើងទៀតកាលណាបើចិត្តទៅឃើញធัวអញ្ចឹងចិត្តទៅឃើញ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 ធัวទាំងអស់ហ្នឹងអត់ត្រូវការអីចឹងមែនដល់អញ្ចឹងអាការដែលភ័យព្រួយព្រោះហួងហែងខ្លួនឯងហ្នឹងក៏វារសាត់រសាយបាត់ទៅតាមហ្នឹងទៅវាអត់មានក្នុងចិត្តសេចក្តីសុខកើតមានអញ្ចឹងប៉ុន្តែវាមិនងាយដឹងឯណាបើអត់បានជួបធัวមើលនិយាយពីរឿងយៈហ្នឹងក៏ប្រឹងដើម្បីស៊ីមនុស្សមើលមានខ្លួនឯងបានស៊ីអីបើអត់វេទនាទេសោយដែរបើអត់វិញ្ញាណទេឃ្លានដែរមើលហើយទៅផ្កប់អាសោយទៅផ្កប់អាស៊ីហ្នឹងសន្លប់គេសន្លប់ឯងចឹង
សកម្មភាពកើតឡើងជាបាបកម្មទៀតវដ្តសង្សារនឹងយើងឃើញទៅកើតឡើងអញ្ចឹងហើយវដ្តសង្សារនោះវាមិនមែនចេះតែប្រព្រឹត្តទៅណាតែកាលណាពុទ្ធបរិស័ទឃើញធម៌ឃើញការកើតឡើងនៃអវិជ្ជាឃើញការប្រព្រឹត្តទៅនៃតណ្ហាឧបាទានហើយនឹងអភិសង្ខារគឺកម្មឃើញការដែលអស់ទៅនៃវដ្តដាក់នឹងយ៉ាងម៉េចអាតែកាលណាឃើញការកើតឡើងនៃកម្មអូកម្មកើតឡើងព្រោះអវិជ្ជាតណ្ហាបាទានដីល្ងងមិនដឹកនាមរូបនឹងចេះតែប្រឹងធ្វើទៅអញ្ចឹងគឺថាសកម្មភាពនឹងមានការអស់ទៅបានណាកាលណាបើអស់អវិជ្ជាអស់ការប្រកាន់ហួងហែងនាមរូបបានយល់ដឹងពីការអស់ទៅនៃវដ្តដាក់នឹងឃើញការអស់ទៅនៃសង្ខារលោកណាព្រោះការអស់ទៅមែនមែនអញ្ចឹងវាអស់សកម្មភាពអស់អភិសង្ខារគឺកម្មអស់កម្មហើយមាននរៈប្រែតេឆានសុរកាយមនុស្សទេវតាឧបបត្តិភពនឹងមកពីណាឃើញទេដោយអំណាចនៃការអស់ទៅនៃអភិសង្ខារនឹងអបាយភូមិក៏អស់សូម្បីតែនៅក្នុងសុគតិភពនឹងលើសអំពី7ជាតិទៅនឹងអស់ទាំងអស់និងនិរោធសច្ចៈទួនិរោធនឹងគឺអនុបាទនិរោធទៅនឹងនិរោធព្រោះអត់មានការកើតអត់មានតែពីនស្អីដតីផ្សេងទៀតសម្រាប់យើងខ្សែផ្សោយអីខ្លួនយើងដូចតែយើងប្រកាន់ដោយទិដ្ឋិនោះទេចឹងទិដ្ឋិនឹងវាត្រូវរលត់តាំងពីកំណត់នាមរូបនឹងអញ្ចឹងវាអត់មានគំនិតគិតថាខ្លួនយើងបាននិព្វាននឹងយ៉ាងម៉េចទៅទេតែនិព្វានគឺព្រោះការអស់ទៅនៃទុក្ខនឹងឯងទុក្ខមានបទុកនឹងមិនមែនយើងស្រេចហើយមាននិព្វានរបស់យើងអីទៀតនឹងឯងបើមិនកំណត់នាមរូបទេគឺវាសិក្សាជាប់ទៅដោយអត្តាតួខ្លួននឹងចឹងយល់ខុសយល់ច្រឡំអីទៅរហូតនឹងឯងប៉ុណ្ណាហ្នឹងហើយបន្តបន្តិចទៀតតែជាប់រឿងក្នុងខ្សែអត់លេខ1390ណាហ្នឹងហើយគុណចាស់ញាតិញោមស្ដាប់បំពេញបោសត្តសិលផងទាំងតាណាហ្នឹងហើយហើយក៏មិនមានបលពតអីខ្វាយខ្វល់ទេណាសម្រាប់ជីវិតដែលយើងព្រឹកមកហ្នឹងយើងមករកកន្លែងហ្នឹងឲ្យតាមករកកន្លែងតនេហ្នឹងប៉ុន្តែវាមិនចេះបានវាមិនចេះបានអត្តនេនឹងសោះខំប្រឹងតាំងពីក្មេងមកឲ្យចាស់នឹងត្នេវាមិនបាននៅរស់ដល់ចាស់ងាប់បាត់ទៅហ្នឹងហើយដល់បានមកដល់ចាស់ហើយវាមិនឃើញអស់ខ្វល់នឹងទៅទៀតវាខ្វល់នឹងកូនចៅរស់នៅរស់ទទួលទានមានក្រឈឺជាអីហ្នឹងហើយតែល្ងងហើយមិនបាច់រស់ស្រួលទេមិនបាច់រស់អត់ខ្វល់អីទេទៀតអារឿងតូចមួយគ្រាន់តែថាយកចុងកញ្ចក់ស្ទាត់ចេញបានហ្នឹងក៏ខ្វល់ប្រពន្ធណាប៉ិណីភ័យលន់ឆោគ្នាចឹងក៏អញ្ចឹងទៅតែគ្រាន់តែរឿងដូចយើងមានសេចក្តីស្លាប់ព្រាត់ប្រាសអំពីបុគ្គលជាទីស្រឡាញ់ក្នុងផ្ទះអីចឹងតាមពិតអាហ្នឹងធម្មតាធម្មតាទៅប៉ុន្តែអត់មានបញ្ញាគឺស្លន់ស្លោយំសោកទុកភ័យអីទៅមែនទេអញ្ចឹងទៅអានឹងដោយសារអត់មានបញ្ញានឹងឯងទៅហើយថាឲ្យអស់ខ្វល់ហ្មេចណាហើយទិសដៅ
នៃគំនិតយើងទូទៅដើម្បីសេចក្តីសុខនឹងឯងថាចាស់ទៅឲ្យវាសនុកសុខស្រួលនឹងបានតែខំប្រឹងពីក្មេងមកហ្នឹងដល់ទៅយើងបានមកជួបនឹងអាវាតរបស់ព្រះអង្គទៅបានថាមានតែផ្លូវនេះឯងអាហ្នឹងដោយសារយើងអត់បានស្លាប់មកហើយបានមកជួបពធូអត់បានស្លាប់មែនប៉ុន្តែអត់ជួបពធូគឺនៅតែវង្វេងច្រឡំនឹងបញ្ញខណ្ឌប្រកាន់តែខ្លួនឯងហ្នឹងហើយបង្អួតគេទៀតណាខ្លួនឯងមានចេះបានចោះអីអីហ្នឹងណាមើលអត់បានដឹងថាវាជាភារៈដែលខ្លួនឯងហ្នឹងជាអ្នកតោត្រូវទទួលភារៈហ្នឹងអីគឺអត់ចង្វេកអត់ឆ្លត់ដឹងអីទៅក្នុងរឿងទាំងអស់ហ្នឹងទេឲ្យក្អេងទៅជំនួតអួតខ្លួនឯងចេះចោះអីអញ្ចឹងណាហ្នឹងឯងហើយនឹងຕົកព្រួយគ្រប់រឿងដោយតែប្រកាន់ឲ្យតែហួងហែងគឺຕົកហើយគឺខ្វល់ហើយអញ្ចឹងព្រោះណាហ្នឹងឯងហើយមើលយៈក្តីបរិជាក្តីហ្នឹងក៏ខ្វល់នាមរូបសោះហ្នឹងទោះជានៅរស់ហ្នឹងក៏វារលត់វាក្រាន់តែថាមួយអត្តភាពហ្នឹងវាមិនតន់ដល់ចុតិហ្នឹងឯងហើយខ្វល់រហូតដល់ទៅសម្លាប់ជីវិតអ្នកដតីហើយនឹងប្រព្រឹត្តអំពើអីអីផ្សេងផ្សេងទៀតច្បាមហ្នឹងឯងក្រាន់តែនាមរូបមើលវាអត់មានស្អីដែលនឹងដែលនឹងត្រូវថាឲ្យខ្វល់ទេប្រប៉ុណ្ណឹងទេតូចបន្តិចសោះប៉ុណ្ណឹងបើថាវាមិនរស់ទេដល់ពេលចុតិក៏វាស្លាប់ទៅហ្នឹងឯងវារលត់រាល់តែពេលកើតឡើងហ្នឹងទេតើនាមរូបហ្នឹងមាននាមរូបណាមិនរលត់ណាដូច្នេះវាអត់មានត្រូវទៅខ្វល់ដើម្បីថាឲ្យខ្លួនឯងរស់នៅក្នុងអត្តភាពហ្នឹងត្រូវសម្លាប់គេឬក៏ត្រូវជ្រោមជ្រែងលើកតម្កើងខ្លួនឯងអីទៅយ៉ាងម៉េចយ៉ាងម៉េចទេដោយសារការដែលបានមកជួបពធហ្នឹងហើយធัวហ្នឹងគឺចង់បញ្ជាក់ថានៅជាប្រយោជន៍អនុគ្រោះដល់ពុទ្ធបរិស័ទយើងសប្តាហ៍ថ្ងៃនឹងឯងដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងពធហ្នឹងដែលតាំងនៅជាប្រយោជន៍អស់កាលយូរនោះសម្រាប់ពុទ្ធបរិស័ទយើងមានអង្គប្រមាណអ្នកហ្នឹងទៅដែលទទួលមរតករបស់ព្រះអង្គនឹងហើយកំណត់នាមរូបជាប្រកដីនឹងឯងបានទាំងណាយើងមិនងាយទេណាទោះជានឹងដឹងថាចម្រើនវិបស្សនាពិចារណានាមរូបក៏ដោយប៉ុន្តែនាមរូបជាប្រកដីនឹងគឺមិនអាចសិក្សាបានមិនអាចរលឹកដឹងបានមិនអាចកាន់យកជាអារម្មណ៍នៃប្រកម្មដ្ឋានបានណាហ្នឹងហើយហើយដល់ទៅចឹងទៅវាអស់អ្នកតោអ្នកតោសម្បើមមែនទែនតែអស់លេងយកស៊ីអស់ហ្នឹងហើយហើយអ្នកស្រុកសឹបស៊ីវសឹបស៊ីវណាគេឲ្យអ្នកតោហ្នឹងទៅយកស៊ីអស់ថ្ងៃហ្នឹងហើយដល់ចឹងអត់ហ៊ានណាហ៊ានធ្វើអីវាត្រូវជាប់ទោសបើគ្រាន់តែជាប់គុកអាហ្នឹងវាមានពេលរួចពេលអីអានេះអត់ទេតែជាប់គុកយកស៊ីអញ្ចឹងអត់ហ៊ានលួចអត់ហ៊ានធ្វើអីដើម្បីឲ្យមានទោសក្នុងព្រះនគរទេហ្នឹងហើយក្នុង
កាលនោះនឹងឯងអាមាត្យនឹងឯងទៅចេញវិធីថ្មីប្រកបប្រកាសដាក់មាស1000ដំឡឹងលើខ្នងដំរីប្រកាសអ្នកណាដែលអាចយកនៅណាអាហារភោជន៍នឹងទៅឲ្យយៈនៅទីនោះនោះបរិភោគមានអ្នកណាហ៊ានមួយយៈឬដល់ព្រះបរមពុរិស័ទនឹងឯងចឹងហើយព្រះអង្គត្រូវការចិញ្ចឹមមេត្តា1000កហបណៈនឹងគឺសម្បើមហើយបើពុរិស័ទរស់បានមួយថ្ងៃមួយមេសកៈថ្ងៃខ្លះបាននៅកន្លះមេសកៈទេតិចមែនទេហ្នឹងហើយតិចមែនទេណាមួយកហបណៈអីទៅច្រើនក្រនណាមួយកហបណៈហ្នឹងគឺថាបើគិតជាមាសវា6ហ៊ុនមួយហ៊ុនមាសហ្នឹងហើយហើយបើវាមានចំនួន5មាសកៈ5មាសកៈហ្នឹងវាថាមហ៊ុនកន្លះហ្នឹងហើយហ្នឹង5មាសកៈមហ៊ុនកន្លះហើយនេះព្រះពុទ្ធសាសនារួមបានត្រឹមតែ1មេសកៈទេហ្នឹងហើយហើយហត់នឿយណាហត់នឿយទៀតរួមដោយកម្លាំងហ្នឹងពេលខ្លះរួមបានតែកន្លះមេសកៈទេតិចមែនទេដល់ទៅ1000កហបណៈនេះវិចារណាហ្នឹងហើយវិចារណាស្មើនឹងមេ60តម្លឹងហ្នឹងហើយអញ្ចឹងគឺរាប់តែសូមម្ដាយម្ដាយហាមដាច់ខាតអត់ឲ្យកូនទៅណាទូចទេបងម្ដាយនឹងលើកទី2ក៏មិនបានលើកទី3គឺប្រកាសប្រាក់ឲ្យម្ដាយនឹងណាកុំឲ្យព្រួយណាកូននឹងទៅទូលមានយៈនឹងណាជួយព្រះរាជាជួយព្រះនគរទៀតណាធ្វើឲ្យម្ដាយនឹងត្រឡប់ទៅជាញញឹមទាំងដែលទឹកភ្នែកនៅជោគពេញមុខនឹងយំឬតែកូនរាប់ទៅអញ្ចឹងគឺយំហត់កូនផងយំផងនឹងឯងដល់ទៅឮថាកូនអាចទៅទូលមានយៈបានអញ្ចឹងទៅហើយពុរិស័ទគិតថាទូលមានបានល្អហើយបើអត់បានទេយៈស៊ីទៅម៉ែយើងគាត់នៅរស់ជាមួយគ្នានឹងពន្ធបណៈទៅរួអ្នកចិត្តខាងអីជួយមើលជួយថែអីអញ្ចឹងទៅអានឹងបើវាត្រូវយៈស៊ីនឹងឯងហ្នឹងប៉ុន្តែវាមាន2ផ្លូវណាវាមិនមែនគិតថាទៅនឹងយៈប្រកាសជាស៊ីទេគិតថានឹងអាចជួយយៈបានតែជួយយៈបានជួយព្រះរាជាបានជួយព្រះនគរបានទៀតគឺថាអានឹងល្អយើងក្រមែនតែយើងប្រឹងប្រែងតាមនឹងបានចូលទៅកលព្រះរាជានឹងឯងហើយក៏ទៅសូមបែកជើងស្ដាច់ណាសវណ្ណបាទុកានឹងបែកជើងមាសទាំងណាគឺតំណប់តំណប់ជើងមាសហើយសវណ្ណបាទុកាហ្នឹងព្រះរាជាថាយកធ្វើអីថានឹងសារាពៈចូលទៅណាបើយកនឹងគេថាយើងចូលដែនដីអីគេមិនទូលព្រះបង្គំនឹងបរិស័យថាយើងមិនមែនជន់ដីណឯងទេយើងជន់ណាមាសរបស់យើងនេះតើណាអានឹងសារាដោះស្រាយណាដោះស្រាយហើយសូមឆាប់មួយទៀត
ដាច់ថាយកទៅអីអានឹងសម្រាប់បាំងដល់ពេលយកវាថាចូលក្រោមមលុបកន្លែងរបស់គេនឹងគឺនឹងបានតវ៉ាថានៅក្រោមឆាត់របស់យើងតើចឹងសុំអីទៀតសុំនៅប្រខណ្ឌព្រះអង្គសុំប្រខណ្ឌហើយចុះយល់ថាអីប្រខណ្ឌនឹងអីព្រះអង្គប្រខណ្ឌមនុស្សក៏ខ្លាចយក្សក៏ខ្លាចដែរព្រះអង្គយ៉ាងឲ្យប្រខណ្ឌរាជនឹងទៅទៀតអីទៀតថាកយ៉ាស្ងោយនឹងប៉ុន្តែសូមដាក់ទៅនឹងភេជនៈមាសហើយចាំមិនបានចាំដាក់ភេជនៈមាសអីឲ្យបានស័កសមក្នុងដំណើរដែលទៅនឹងគឺមិនមែនជាមនុស្សធម្មតាទេណាអានឹងគឺដើម្បីសំឡុតយៈផ្នែកខាងស្មារតីពោស័តនឹកឃើញអញ្ចឹងបាន4មុខនឹងទៅថាប៉ុណ្ណឹងបានហើយព្រះអង្គហើយក៏បានចាត់ចែងឲ្យគេជូនទៅដល់ចិត្តដើមជ្រៃក្រែមនឹងបានចាប់ដើមពាក់បែកជើងមាសនឹងដាក់ប្រខណ្ឌរាជានឹងចងចកេះឯដៃមួយកាន់ភាជនៈមាសដៃមួយកាន់ឆ័ត្របាំងដើរចូលទៅហ្មងចឹងយាឃើញអីបរោះនេះផ្លែកហ្នឹងហើយឧបនិស្ស័យព្រះអង្គក៏លីមេលជាមួយនឹងព្រះអង្គហ្នឹងគឺមានយូរហើយមួយយើងអីហ្នឹងយកស៊ីហើយនេះដោយសារថាជាមួយព្រះបរមពុរិស័ទដល់ឃើញទៅមនោសញ្ចេតនាវាធ្លាប់មានជាមួយនឹងព្រះអង្គមកព្រះអង្គឡប់ទូលមានបានណាហ្នឹងហើយចិត្តវាទន់ទៅតាមនឹងដែរទាំងហើយណាមួយអានិសង្ឃដែលព្រះពុរិស័ទនឹងចិញ្ចឹមមាតាបិតាមកផងមិនតែជាតិនឹងទេជាតិមុនផងខំចិញ្ចឹមមាតាបិតាបំរើសពត្រុកចឹងទៅមានអានុភាពតែឲ្យយៈនឹងកាន់តែទន់ចិត្តទៅទៀតទៅហ្នឹងហើយដល់អញ្ចឹងព្រះពុរិស័ទទៅដល់ហ្នឹងបានក្នុងបិដកហ្នឹងចាប់ដើមពីកន្លែងហ្នឹងទៅព្រះពុរិស័ទពោលថាស្ដេចបានបញ្ជូនផាត់ដែលលាយទៅដោយសាច់ដ៏ស្អាតមកឲ្យអ្នកមនាលទេវតាអ្នកអាស្រ័យនៅលើដើមជ្រៃក្រឹមអ្នកចូលចេញមកចូលបរិភោគចុះនឹងហៅដោយពាក្យពីរោះទៀតមិនហៅណាអានេះអានោះអាយៈអាអីខឹងអីទៅអត់ទេណាណាមនាលទេវតាអញ្ចឹងយៈហ្នឹងវាស្ដាប់ទៅចេះទៅរស់ដែរទៅយៈហ្នឹងឯងកុំចាំបាច់និយាយត្រឹមតែមនុស្សយៈទៅចេះស្ដាប់សំឡេងទៅរស់ដែរហើយយើងនិយាយមួយមនុស្សផងគ្នាយកប្រុសប្រុសទៅហ្នឹងហើយហើយដល់អញ្ចឹងយកគេពោលតបថាណែមាណពអ្នកចូលមកណាអ្នកចូលយកបាយព្រមទាំងសម្លដាក់ចុះមកមនាលមាណពយើងនឹងបានបរិភោគជាមួយគ្នាមុនបងយកបោគេអញ្ចឹងហ្នឹងហើយឲ្យចូលទៅឲ្យទៅដល់ឡែងគេមែនតែនទៅហ្នឹងហើយអន្តែពុរិស័ទត្រៀមរួចអស់ហើយហ្នឹងដឹងថាយៈហ្នឹងគឺលួងលោមឲ្យយើងចូលទៅដល់កន្លែងគេហ្នឹង
ឥឡូវចូលទៅហ្នឹងហើយចូលទៅដោយត្រៀមសពគ្រប់ទាំងអស់ហ្នឹងម៉េចម៉េចគឺថាយើងតវ៉ាកន្លែងហ្នឹងព្រោះយើងជន់នៅលើមាសទេតើមិនមែនជន់ដីណែឯងទេយើងនៅក្រោមឆាប់របស់យើងទេមិនមែននៅក្រោមដើមឈើណែឯងទេហើយតែណែឯងហ៊ានវេវោដាក់យើងប្រខាំណាកាប់ណែឯងឥឡូវហ្នឹងមិនមែនស្រោតឆ្លោតឲ្យណែឯងបរិភោគទេអានឹងនឹកទៅអញ្ចឹងណាហើយយៈហ្នឹងវាណាឃើញសភាពទាំងអស់ហ្នឹងចូលមកហ្នឹងគឺផ្លែចិត្តយៈហ្នឹងទន់ទៅវិញទៅទន់ហ្នឹងហើយជាមួយគ្នានឹងរបស់ទាំងអស់ហ្នឹងហ្នឹងហើយហើយដល់អញ្ចឹងខ្ញុំកណាវានឹកឃើញដូចជាទៀនសិលសមថវិបស្សនានៃពុទ្ធបរិស័ទយើងអញ្ចឹងណាហ្នឹងឯងដែលអាចឈ្នះកិលេសដែលជាយៈជាមេក្នុងចិត្តរបស់យើងបានហ្នឹងហើយដូចជាកាយាស្ងោយដែលដាក់ក្នុងសវណ្ណភេជ្ជៈហ្នឹងអាហ្នឹងដូចការដែលយើងបានឲ្យទៀនអញ្ចឹងចឹងសប្បាយទៅរីករាយទៅពីព្រោះទ្រព្យសម្បត្តិវាជាខាងក្រៅហ្នឹងឯងឲ្យមិនតន់ស្លាប់ចោលប៉ុន្តែដល់យើងឲ្យទៀនគឺយើងបានជាសម្បត្តិក្នុងចិត្តហ្នឹងហើយហើយសវណ្ណបាតុកាហ្នឹងដូចជាសិលអញ្ចឹងជាគ្រឿងប្រដាប់ដើម្បីកុំឲ្យយើងជន់ដីយៈគឺបានដីថាកុំឲ្យយើងណាជន់នៅក្នុងដែនដីរបស់បាបហើយយើងមានសិលហ្នឹងហើយសិល5បពោសតអីចឹងទៅរឹងរឹតតែឡើងកាន់វិមានប្រសាទខ្ពង់ខ្ពស់ទៅទៀតយើងទៅរស់នៅអីជាមួយនឹងភូមិរបស់បាបហ្នឹងភូមិកិលេសហ្នឹងដូចបីតែស្ក្តីត្រេះរិះក៏យើងបញ្ឈប់ក្នុងកាមវិតកៈអីជាដើមហ្នឹងរីករាយជាមួយសិក្ខាបទដែលព្រះអរហន្តបានសម្រេចហើយនៅគុណធម៌ទាំងអស់ហ្នឹងហ្នឹងឯងញាយឧបោសថយើងហ្នឹងចឹងរក្សាចិត្តរក្សាប្រយោជន៍ដោយអំណាចសេចក្តីអត់ធន់ហើយដូចជាឆាប់ហ្នឹងគឺដូចអនុសតិអញ្ចឹងឃើញទេដូចសមថៈដែលព្រឹត្តទៅក្នុងពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិដែលជាវិហារធម៌របស់ព្រះសោតតាបានណាចាគានុសតិសីលានុសតិទេវតានុសតិអីមើលគឺថាបង្អោនចិត្តទៅដោយសេចក្តីរីករាយក្នុងគុណបរតនៈត្រៃរីករាយក្នុងសេចក្តីល្អដែលបានបំពេញហើយហ្នឹងណាយើងនៅផ្ទះសំបែងនៅកន្លែងនៅវត្តអីចឹងមែនរូបកាយជាធាតុមិនដឹងក៏ប៉ុន្តែចិត្តដែលជាធាតុដឹងហ្នឹងមិនចេះតែដឹងអារម្មណ៍អីទៅពីទៅទេហ្នឹងណាគឺថាមានសតិសម្បជញ្ញៈនឹងឯងបង្អោនចិត្តទៅមានណេខមៈសង្កបៈនឹងឯងលើកចិត្តទៅរកអារម្មណ៍ដែលនាំមកនៅសេចក្តីសុខស្ងប់មានបិតិបាមកជាក្នុងគុណពុទ្ធនឹងជាអារម្មណ៍ហើយគុណវធគុណប្រសងនឹងគឺដោយសតិសម្បជញ្ញៈនឹងដែលនាំចិត្តទៅព្រោះចិត្តវាមិនមែនចេះតែមានអារម្មណ៍
គ្រប់រឿងតាទេចិត្តមកដួងវាមានអារម្មណ៍តែមួយទេហើយបុគ្គលដកចិត្តចេញពីអារម្មណ៍ដែលនាំឲ្យទុកនាំឲ្យខ្វល់នឹងចាំទៅគឺថាសេចក្តីទុកនឹងវាមានកើតឡើងអីវាតេតួងដោយអំណាចអារម្មណ៍អណបច្ច័យហើយនឹងសម្បយុទ្ធធัวវាវិចិត្រចិត្តនឹងហ្នឹងហើយរបៀបដូចថាយើងមានផ្ទះអីខាងក្រោយផ្ទះអីហ្នឹងបើវាមិនស្អាតមិនល្អអីចឹងទេវាលឺសំឡេងក្ដុងក្ដាំងអីឬក៏មានក្លិនមិនល្អអីយើងបិទវាឲ្យជិតទៅហើយនៅខាងមុខផ្ទះមានដើមយ៉ាប៉ាមានសួនច្បារស្អីស្អីណាទស្សនីយភាពល្អអីចឹងយើងបើកទៅបើកទ្វារបើកកងអួយទៅនឹងឯងក្លិនម្លិះក្លិនយ៉ាប៉ាអីនឹងណាយប់ឡើងប្រឡប់អីនឹងក្អោបចូលមកក្នុងផ្ទះអីចឹងទៅត្រៀបហ្នឹងហើយជីវិតយើងហ្នឹងអញ្ចឹងកុំចេះតែបើកឲ្យទ្វារបាបឲ្យអាក្លិនលូស្អុយចូលមកធ្វើអីយើងបិទទៅបិទអាច្រកដែលនាំឲ្យខ្វល់ដែលនាំឲ្យចង្អៀតចង្អល់ណាកាមវិតកៈអីអីទាំងអស់ហ្នឹងព្យាបាទវិតកៈអាកណិតត្រេះរិះផ្សេងណាឆ្លោះប្រកែកតោះតេងអីហ្នឹងយើងបិទអានឹងបានទេតើហើយយើងមកបើកទ្វារដែលមានក្លិនក៏អូបមានរូបភាពល្អស្រស់ម្ព្រងសួនច្បារអីអញ្ចឹងអាហ្នឹងព្រៀបយ៉ាងណាមិញគឺការអប់រំចិត្តហ្នឹងគឺអញ្ចឹងណាបិទអារម្មណ៍ដែលនាំឲ្យចិត្តហ្នឹងសៅម៉ងហ្នឹងដោយអំណាចអយោនិសោមនសិការទៅរូបអារម្មណ៍ណាណាហ្នឹងចឹងគឺថាបើកដោយយោនិសោមនសិការធ្វើទុកក្នុងចិត្តទៅរកគុណព្រះពុទ្ធព្រះសង្ឃរកគុណព្រះអរិយៈហើយកំណត់ដឹងនាមរូបនឹងទៅវាសំខាន់ត្រង់ដែលកំណត់នាមរូបនឹងចឹងអាហ្នឹងឯងដូចប្រខំចឹងឯងដែលព្រះបរមពុរិស័ទនឹងសូមពីវរេជាទៅនឹងអាហ្នឹងសំខាន់ណាអាហ្នឹងវិបស្សនាគឺយើងអានត្រង់ឯកន្លែងកំណត់នាមរូបនឹងឯងទៀតដែលមនុស្សទាំងឡាយដែលអត់ដឹងនឹងភ័យខ្លាចទៅអត់យ៉ាងនេះអត់យ៉ាងនោះមិនបានចេះមិនបានចប់ការកំណត់នាមរូបនឹងគឺដោះស្រាយបានហ្មងទៀតនឹងឯងគឺថាជាទីពឹងត្រង់ដែលមិនអោយខ្វាយខ្វល់ភ័យព្រួយទៅជាមួយនឹងការអត់ឃ្លានអីទាំងអស់នឹងឬក៏ការដែលមិនបានរស់មានជំងឺរោគគីអីនឹងអញ្ចឹងណាគឺបានដឹងថាឥឡូវនឹងមិនទាន់ស្លាប់ទៅវាមិនមែនយើងស្រាច់បាត់ទៅហើយដឹងរឿយរឿយមានប្រសិទ្ធភាពទៅចឹងឆ្នាំកែរោគចិត្តស្លាប់នៅតែស្លាប់មែនប៉ុន្តែបើវាអត់មានកិលេសឲ្យយើងភ័យខ្លាចស្លាប់នឹងវាមានបញ្ហាអីទៀតអាការដែលស្លាប់នឹងនោះហ្នឹងហើយវាអត់មានបញ្ហាអីទៀតទេបញ្ហាវាមិនមែននៅត្រង់ស្លាប់ឯណាវានៅត្រង់ប្រកាន់ថាយើងស្លាប់តើវានៅត្រង់អាការភ័យទេតើហើយការដោះស្រាយដោយសារកំណត់ដឹងនាមរូបហ្នឹងឥឡូវមិនតន់ស្លាប់មែនប៉ុន្តែដែលនៅរស់ហ្នឹងមានយើងឯណារូបធម៌នាមធម៌ហ្នឹងកំណត់រឿយរឿយទៅណត់រឿយរឿយមិនមែនឆាប់ភ្លឺស្វាងអីមែនប៉ុន្តែរឿយរឿយទៅណាភ្លឺបន្តិចម្ដងបន្តិចម្ដង
ហ្នឹងហើយអញ្ចឹងឃើញទេវាមាន4ដែលគួរឲ្យយើងនឹកដល់ទានដល់សិលដល់សមថៈវិបស្សនាអញ្ចឹងហ្នឹងសាច់រឿងវាមានអញ្ចឹងមិនបានបញ្យលចេញអីពីទានសិលភាវនាហ្នឹងទេបន្តែយើងដាប់ទៅយើងគិតឃើញថាគឺកិរិយាស្ងោយអាហារនេះដែលពុរិស័ទយកទៅឲ្យយៈហ្នឹងថាឲ្យអ្នកចេញមកជាបរិភោគនឹងឯនៅផាត់ដែលលាយទៅដោយសាច់ដ៏ស្អាតយកមកឲ្យអ្នកហើយដាច់បានបញ្ជូនមកអ្នកចូលមកបរិភោគទៅអាហ្នឹងដូចជាការដែលយើងបានឲ្យទានអញ្ចឹងហ្នឹងគឺរក្សាការពីសេចក្តីកំណាញ់រក្សាការពីប្រកាន់ហួងហែងរក្សាការពីភាពទន់ខ្សោយរបស់ចិត្តនឹងដែលវាធ្វើឲ្យចិត្តនឹងឯងមិនមានកម្លាំងដោយអត់មានបិតិបាមកជាអីចឹងទៅពេលដែលកើតទុករឿងអីក៏ជ្រប់ងប់ទៅក្នុងសេចក្តីទុកនឹងតែដល់ទៅយើងបាននឹករលឹកដល់ទានដែលបានធ្វើវាជួយជាកម្លាំងវាបានជាទីពឹងនឹងឯងចឹងវាត្រូវប្រត់ប្រាស់ទៅមែនព្រោះប៉ុន្តែទានដែលយើងបានឲ្យហើយហើយព្រះពុទ្ធិកាព្រះអង្គទ្រង់សម្ដែងថាកុំឲ្យខ្លាចបន់ទាំងឡាយគួរធ្វើទានទាំងឡាយគួរឲ្យព្រះអង្គរំលឹកហើយទាននេះគឺថាមានផលច្រើនមានអានិសង្សច្រើនដោយសារទានរបស់អ្នកដែលមានប្រកដីអប់រំចម្រើនសតបដ្ឋានទៀតនឹងជាគ្រឿងប្រដាប់ចិត្តជាអលង្ការរបស់ចិត្តដែលអាចឲ្យសម្រេចទាំងសមថៈទាំងវិបស្សនាក្នុងបីដកលេខ47 48ហ្នឹងទៀតហ្នឹងគឺឧបការៈឲ្យបានទាំងសមថៈទាំងវិបស្សនាទាំងហើយទៅកាន់ព្រហ្មលោកមិនត្រឡប់មករូបកាមប្រភពវិញបរិនិព្វានក្នុងព្រហ្មលោកហ្នឹងមើលទៀនសោះហ្នឹងហ្នឹងហើយជាឧបការៈអញ្ចឹងណាមើលជាឧបនិស្សយបច្ច័យអញ្ចឹងណាមានផលច្រើនមានអានិសង្សច្រើនព្រះអង្គសម្ដែងអញ្ចឹងនៅក្នុងសัพพរិស័កទៀនហ្នឹងមើលបានត្រាស់ជាពុទ្ធព្រះវិជ័យកពុទ្ធពុទ្ធមេត្តាពុទ្ធបៃតាសន្សៃសារពេជ្រពុទ្ធអរោះពុទ្ធញាតអីហ្នឹងអត់ទៀនមិនបានទៅចឹងគឺថាការឲ្យទៀនហ្នឹងវាជាគ្រឿងប្រដាប់ចិត្តដែលឲ្យយើងមានទីពឹងនៅពេលដែលយើងនឹកដល់អំពើល្អដែលបានធ្វើហើយហ្នឹងហើយយើងមិនជន់ដែនដីរបស់បាបដូចជាព្រះពោធិសត្វពាក្យសវណ្ណបាទុកាបែកជើងមាស់ហើយព្រះអង្គមានឆាប់បាំងការពារជាវិមានប្រសាទរបស់ព្រះអង្គចឹងហ្នឹងឯងមិននៅក្រោមទីកន្លែងរបស់យៈទេគឺថាមានអនុសតិប្រព្រឹត្តទៅជាវិហារធัวរបស់ព្រះសោតាបានឬក៏វិហារធัวរបស់អ្នកដែលអប់រំចម្រើនសតបដ្ឋានព្រោះណាហ្នឹងហើយហើយមានប្រខំទៀតអាហ្នឹងជាតំណាងនៃបញ្ញាប្រខំហ្នឹងបញ្ញាវុទ្ធោអាហ្នឹងចំហើយព្រះអង្គត្រាស់ថាយោធេធមេរៀងបញ្ញាវុទ្ធេនៈជីតញ្ញរៈខេអនិវេសនោសយាក៏បីច្បាំងជាមួយគ្នានឹងមេដោយអាវុធគឺបញ្ញាហ្នឹងព្រះអង្គត្រាស់អញ្ចឹងយោធេថមេរៀងបញ្ញាវុធេនៈណាដោយអាវុធគឺបញ្ញាហ្នឹងយោធេថហ្នឹងក៏បីច្បាំងជាមួយនឹងមេយោធេថមេរៀងហ្នឹងហើយក៏បីរក្សានៅជំនះដែលឈ្នះហើយហ្នឹងកុំឲ្យចាញ់វិញហើយមិនក៏បីតំអក់នៅក្នុងជ័យជំនះប៉ុណ្ណឹងទេគឺទាល់តែជាស្ថាពរទៀតផងដល់អញ្ចឹងទៅរឿងហ្នឹងយៈហ្នឹងហៅទៅព្រះអង្គអះអាង
ពីគ្រឿងប្រដាប់របស់ព្រះអង្គនឹងឯងអ្នកឯងអត់មានសិទ្ធិអំណាចអីមកចាប់យើងបរិភោគទេមកចាំបោកអីយើងឲ្យចូលទៅទេហ្នឹងឯងហើយព្រះអង្គសំដែងព្រះទៀតមនយៈណាអ្នកនឹងលះបង់នៅប្រយោជន៍ធំព្រោះតែហេតុតិចបន្តួចគឺថាពួកជនអ្នករង្គាសនឹងសេចក្តីស្លាប់ហើយលែងយកអាហារមកឲ្យអ្នកទៀតហើយហើយអ្នកឯងក៏អត់ទៅចាប់ព្រះរាជាបានដែរក៏មិនចង្ឃឹមថាព្រះរាជាអត់បញ្ជូនមនុស្សមកទៅចាប់ព្រះរាជាបាននោះពីព្រោះអីពីព្រោះកាលដែលព្រះរាជានៅក្នុងកន្លែងរបស់អ្នកឯងអ្នកឯងចាប់បានឥឡូវព្រះរាជាក្នុងព្រះរាជវាំងទៅទៅបាទវេសវ័នវាយក្បាលងំអត់មែនចេះតែទៅចាប់មនុស្សក្រៅពីកន្លែងខ្លួនឯងបានទេហ្នឹងឯងហើយអ្នកឯងហ្នឹងតែហ៊ានស៊ីយើងមាននរណាហ៊ានយកមកឲ្យអ្នកឯងទៀតទេគេខ្លាចឥឡូវគេដឹងហើយគេដឹងហើយមាននរណាយកអីមកឲ្យអ្នកឯងទេក៏ប៉ុន្តែឥឡូវនេះបើអ្នកឯងបរិភោគត្រឹមតែអាហារភោជននឹងអញ្ចឹងទៅណាអញ្ចឹងព្រះរាជាឲ្យយើងយកមកឲ្យទៀតអញ្ចឹងអ្នកឯងបានបរិភោគនឹងឯងស្រួលស្រួលអាចបានលើសនឹងទៀតហ៎នឹងឯងនិយាយឲ្យយាកនឹងស្ដាប់អញ្ចឹងថាអ្នកឯងតែហ៊ានស៊ីយើឈ្មោះថាលះបង់ប្រយោជន៍ធំព្រោះតែហេតុតិចតួចហ្នឹងប្រយោជន៍ធំតទៅនោះដល់អញ្ចឹងព្រោះហេតុតិចតួចអាហ្នឹងយើងនឹកឃើញមកដល់រឿងដែលថាប្រយោជន៍ធំគឺការកំណត់ដឹងនាមរូបបាននេះឯងអញ្ចឹងហ្នឹងហើយយើងមិនចាំបាច់និយាយដល់ផលទីបំផុតគឺអរហត្តគឺព្រះនិព្វានទេយើងនិយាយត្រឹមតែការកំណត់នៅនាមរូបនេះអាហ្នឹងដែលធ្វើឲ្យយើងបានទទួលនៅជោគជ័យត្រង់ដែលថាទីពឹងនៅកន្លែងហ្នឹងដោយមិនចាំបាច់ភ័យព្រួយនឹងអវ័យអវ័យក្នុងលោកទេណាដោយមិនចាំបាច់ខ្វល់ពីព្រោះយើងហ៊ានលះបង់នៅនាមរូបហ្នឹងពីព្រោះនាមរូបអត់ចាំបាច់បានអីអានឹងទីពឹងកន្លែងហ្នឹងឲ្យតែបញ្ញាគុណចាស់ញាតិញោមឃើញខ្លួនឯងចឹងសំខាន់ណាស់អានឹងប្រយោជន៍ធំណាប្រយោជន៍ធំកន្លែងហ្នឹងឲ្យយើងព្រោះតែហេតុតិចតួចអីអីជាងខាតពេលវេលាទៅអស់ខាតពេលវេលាប្រយោជន៍ហ្នឹងតិចតួចមែនទេណាគ្រាន់តែថាមួយជាតិហ្នឹងរួចទៅចោលទៅឯការដែលត្រូវបានកំណត់នាមរូបហ្នឹងគឺថាអត់ងាយមានឱកាសទេអត់សោះហ្មងទៀតយើងមើលតែយើងបានមកជួបពធัวហ្នឹងគឺថាប៊ីសទាំងអត់មែនទេណាអារឿងដែលត្រូវឲ្យអត់មានច្រើនណាស់ណាដូចតែអ្នកដែលកំពុងតែអត់បានចេះដឹងក្នុងពធัวហ្នឹងអញ្ចឹងវាមិនងាយអញ្ចឹងយ៉ាងកើតមកជាមនុស្សនៅរស់ហើយមានពធัวហើយអត់ចេះណាឲ្យធ្វើម៉េចហ្នឹងហើយចុះតម្រាំដែលថាអត់មានពធัวទៀតឬពធัวមានហើយខ្លួនឯងជាមនុស្សងងខ្លៅមិឆាតិថិឬក៏នៅនរៈប្រែតិឆានគោកបីអីចឹងទៅអាហ្នឹងដូច្នេះគឺយើងត្រូវជល់ពីប្រយោជន៍ដ៏ធំនឹងឯងចឹងហ្នឹងឯងរៀងព្រះអង្គនឹងបានជ្រាបដឹងពីប្រយោជន៍ធំគឺការដែលមានបញ្ញាបានដឹងសភាវៈគឺនាមរូបតាមសេចក្តីពិតហ្នឹងឯងដែលកំណត់បាននាមរូបហ្នឹងអត់មានយើងអីទេនាមរូបហ្នឹងនឹងឯងឲ្យជាធัวដែលអត់ចាំបាច់ត្រូវការបានអីទីក្នុងលោកនេះគឺថាអាចឈ្នះតណ្ហាបានហើយពោសត្វពោលទីថាមនិរយៈ
អ្នកនឹងបាននៅនិច្ចផតដ៏ស្អាតថ្លៃថ្លាប្រកបដោយរសដ៏ដំកាលបើអ្នកទំពាស៊ីយើងហើយជួនអ្នកនាំយកអាហារមកឲ្យអ្នកមុខជាមិនងាយនឹងរកបានក្នុងទីនេះទៀតទេណាហ្នឹងឯងបានពោលប្រាប់អញ្ចឹងហ្នឹងឯងអ្នកឯងបើមិនសម្លាប់យើងទេនឹងបាននិច្ចផតណាដ៏ស្អាតថ្លៃថ្លាអានឹងដែលសូមពីព្រះរាជាមកហ្នឹងគឺដើម្បីសំដែងកន្លែងហ្នឹងកុំឲ្យថាវាអន់អីអីអញ្ចឹងណាដើម្បីឲ្យយាកនឹងចាប់អារម្មណ៍ត្រង់ឲ្យថានិច្ចផតដ៏ស្អាតថ្លៃថ្លាដាក់នៅភាជាអ្នកមាសទៀតនឹងឯងប្រកបដោយរសដ៏ឧត្តមទៀតលាយទៅដោយសាច់សត្វអីអីផ្សេងផ្សេងអញ្ចឹងនឹងឯងអាចបរិភោគបានទេតើមិនចាំបាច់ទៅសាច់មនុស្សនឹងឯណាហើយបើអ្នកឯងទៅពៀស៊ីយើងជួនអ្នកនាំយកអាហារមកឲ្យមុខជារួមបានទេគេអត់យកមកឲ្យឡើយនឹងឯងដល់អញ្ចឹងយកនឹងស្ដាប់ទៅមានចិត្តជ្រះថ្លាកើតឡើងឃើញថាបរិសនេះឆ្លាតណាមានបញ្ញាខុសគេយើងមិនដែលបានជួបទេក៏បានពោលថាមនាសតនៈមានុបអ្នកនិយាយបែបនេះជាប្រយោជន៍ដល់យើងមែនហើយជ្រះនិយាយទៅគឺថាត្រឹមត្រូវយើងព្រមលើកលែងឲ្យអ្នកទៅហើយអ្នកចូលទៅជួបនឹងមេត្តាដោយសួស្តីចុះដឹងពោរិស័ទចិត្តមេត្តាទៀតចឹងហើយពោរិស័ទស្បតអហ្មងរៀនចេះអឬសោតយៈនឹងឲ្យមកវិញថាអញបានសម្រេចឲ្យប៉ុណ្ណេះអញបានទៅជួបម្ដាយអញអញបាននាំយកជ័យជំនះទៅឲ្យព្រះរាជាដល់ព្រះនគរគឺថាអហ្មងចឹងអសប្បាយក្នុងពេលហ្នឹងហ្នឹងហើយដល់ចឹងទៅបានឱកាសទូលមានយៈនឹងទៀតឲ្យយៈនឹងឯងរក្សាសិលទូលមានឲ្យយៈចេះដឹងសិល5នឹងឯងឲ្យរក្សាសិលយៈកម្មទៅជ្រះថ្លាទៀតមកពីអធិស្ឋានវាត្រូវគ្នាអាចនិយាយគ្នាបានអញ្ចឹងហ្នឹងហើយដល់អញ្ចឹងក៏មាននុបនឹងនាំទាំងយៈនឹងមកទៀតមកដើម្បីបានគាល់ព្រះរាជានឹងថាអ្នកឯងនៅស្អីកន្លែងហ្នឹងណាមកតាមយើងមកយើងនឹងរៀបចំទីកន្លែងសូមអនុញ្ញាតពីព្រះរាជាឲ្យអ្នកឯងនៅក្នុងខ្លោងទ្វារហើយមនុស្សម្នានឹងមានចំណីអាហារអីឲ្យអ្នកបរិភោគបានហ្នឹងឯងមានការរៀបចំឲ្យយៈនៅបានទៀតហ្នឹងឯងហ្នឹងឯងហើយយៈហ្នឹងក៏បានពោលថាអ្នកចូលកម្មយកប្រខណ្ឌឆាត់និងភេជាអ្នកទៅចុះសូមឲ្យមេត្តារបស់អ្នកបានឃើញអ្នកដោយសួស្តីអ្នកសោតក៏ចូលទៅជួបនឹងមេត្តាចុះហ្នឹងឯងរួចទៅបានប្របួលយៈហ្នឹងឯងហើយឲ្យយៈហ្នឹងជួយកាន់ស្អីស្អីនឹងមកទៀតចឹងហ្នឹងណាជួយកាន់បោះរបរអីអីហ្នឹងចឹងជួយកាន់មកយើងទៅទាំងអស់គ្នាហើយពោរិស័ទក៏ពោលថាមនីយៈកាលបើយ៉ាងនេះសូមឲ្យអ្នកបានសេចក្តីសុខព្រមទាំងពួកញាតិទាំងអស់ត្រកក៏ខ្ញុំបានហើយទាំងព្រះរាជអង្ការរបស់ព្រះរាជាក៏ខ្ញុំបានធ្វើរួចហើយចឹងក៏នាំយៈមកទៅលើដំណឹងដល់ព្រះរាជាព្រះរាជានាំណាមាតអីអីមកព្រឹបព្រឹបហើយគឺថាបានទទួលជោគជ័យគឺអស់មានភ័យអត់មានគ្រោះអីអីហ្នឹងទេចឹងណាស
ចឹងក៏ប្រគល់ចាត់ចែងទីកន្លែងនឹងឲ្យយៈនៅដោយអានុភាពរបស់ខ្លួនណានឹងឯងនៅយ៉ាងម៉េចបានយ៉ាងម៉េចបានក៏នៅទៅតាមវិមានប្រសាទអីខ្លួនឯងទៅគ្រាន់តែថាទីកន្លែងនឹងគឺថាប្រគល់ឲ្យនៅចឹងទៅចឹងហើយនឹងបានឲ្យអាហារដោយយៈនឹងឯងបរិភោគទៅហើយព្រះរាជជាក៏បានតែងតាំងព្រះបរមពុរិស័ទនឹងឯងចឹងឲ្យជាទីប្រឹក្សារបស់ព្រះអង្គក្នុងតំណែងដែលជាអ្នកប្រទានធัวហ្នឹងគឺធម្មានុសាសកៈចឹងហើយជាសេនាបតីទៀតដោយយល់ទៅលើព្រះអង្គនឹងក្លាហានហ៊ានទៅកាន់សំណាក់របស់យៈហើយអាចមានប្រាជ្ញាមានប្រាជ្ញាអាចនាំយៈនឹងបានទៀតទូលមានយៈនឹងបានប្រកបដោយធัวទៀតនឹងឯងចឹងរឿងរ៉ាវហ្នឹងក៏តែប៉ុណ្ណឹងព្រះអង្គប្រជុំជាដកទៅពិខោដែលចិញ្ចឹមញោមប្រុសស្រីចិញ្ចឹមមាតាបិតាហ្នឹងក៏បានតាំងនៅក្នុងសោតាបត្តផលទៅដោយសារបានស្ដាប់រឿងព្រះអង្គដែលលើកឡើងពីការចិញ្ចឹមម្ដាយនឹងឯងចឹងហើយយើងសិក្សាទៅមានទាំងសេចក្តីនៃពធក្នុងហ្នឹងចឹងសូមកណាពុនចាស់ញាតិញោមសិស្សប្រុសទាំងអស់រីករាយក្នុងសេចក្តីល្អដោយមិនចាំបាច់តេតិននឹងរបស់អីក្នុងលោកច្រើនទេណាមិនបានទេក៏មិនបានទៅគឺថាមិនចាំបាច់បាននៅរបស់ដែលអត់របស់ដែលមានហើយក៏សប្បាយនឹងទៀននឹងសិលទៅកំណត់ដឹងនាមរូបនេះដែលមិនចាំបាច់បានអ្វីទាំងអស់ឲ្យជាទីពឹងនឹងឯងទៀតក្នុងដំណើរទៅកាន់ព្រះនិព្វានដែលមិនមាននៅបញ្ចខន្ធគឺខន្ធវិមុតណាទៀតណាសូមអនុមោទនាទុក្ខបត្តាចនិនតំថាភយាមបន្តាចនិតភយាសោកម្មបន្តាចនិសោកាហន្តសម្បេបេបានិណោព្រះសព្វញ្ញូពុទ្ធវិសេសសត្រៃលោកាមានមនុស្សឬទេវតាព្រហ្មាណាប្រដោយបានកំចាត់នៅកិលេសមានឲ្យសេនៅសល់ខានញាំជន់ទាំងប៉ុន្មានជាអានន្តឲ្យត្រាស់ដឹងខ្ញុំសូមថ្វាយបង្គំព្រះព្រះរមជាទីព្រះអង្គឆ្លងផុតស្ទឹងបានដល់ច្រាំងនៃភពហើយព្រះអង្គជាទងជ័យធំត្រជ័យបំផានត្រើយតែមួយព្រះអង្គហើយជាទីពឹងក្នុងត្រៃភពមេព្រមទាំងទេវតាទាំងនោសាតែងគោរពចូលជ្រោនៅក្រោមម្លប់ពោធិញ្ញាណបានសុខហា